សួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាសូមសក្កុំមើលកម្មវីដេអូទី2ដែលអំពីការប្រៀបធៀបប្រយោគ conditionals ដែលក្រោយពីវីដេអូមុនខ្ញុំធ្វើការៀបធៀប first conditionals ហើយនិង second conditionals ហើយសម្រាប់នៅក្នុងវីដេអូមួយនេះខ្ញុំនៅធ្វើការៀបធៀប second conditionals ជាមួយនឹង third conditional ម្ដងដែលខ្ញុំចង់សារតែខ្ញុំនៅធ្វើការៀបធៀបគឺ form តម្រឹងមកវិញហើយនិង usage គឺការប្រើប្រាស់មកវិញតោះសូមតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាដើម្បីដឹងថា តើ second conditional ស اي នឹង third conditional វាមានតម្រងខុសគ្នាបែបណាហើយនឹងការប្រកបខុសគ្នាបែបណាតោះជិះតានដល់អ្នកគ្នាទៅតែខ្ញុំនឹងចាប់បណ្ដាំជាមួយនឹង form តម្រងហើយឆ្ងឆ្ងនេះគឺខ្ញុំយកអំពី second conditional ស اي នឹងខាងស្ដាំយកអអំពី third conditional ឥឡូវយើងមកមើលខាងឆ្វេងគឺខាង second conditional មុន form របស់វាគឺយក if បន្ទាប់មកបូកជាមួយនឹង past simple ដែលដោយបានមកចេញក្នុងវីដេអូមុនហ្នឹង if មកជាមួយនឹង past simple នឹងគឺជាខ្លោះលក្ខណៈរបស់វា ហើយមកខាងទីគឺវុឌបោកជាមួយនឹង infinitive ដែលវុឌសောင်းជាមួយនឹង infinitive នោះគឺជា verb របស់ main clause ដែលជា clause យ៉ាង២ result ឬកលតផលរបស់វាហើយបើយើងក៏លើកមកមកខាងស្ដាំខាង traditionally នេះ form របស់វាគឺ if ជាមួយនឹង past perfect ដែល if ជាមួយនឹង past perfect នោះគឺជាលក្ខខណ្ឌវិញហើយខាង main clause clause result ឬក៏ clause កលតផលហ្នឹងគឺយកវុឌបោកជាមួយនឹង have verb 3 ជ <mí> ាយើងអាចធ្វើការព្រៀបធៀបមើលទាំងសងខាងទៅគាត់ជួយគននេយហ្នឹងណាបាទខាង second if clause របស់វាគឺ past simple ដល់ខាង third if clause របស់វា if បងជាមួយនឹង past ដែរតែ past perfect ហើយខាង main clause របស់វាក៏គាត់នេះដែរបាទខាង second main clause វា would បងជាមួយនឹង infinitive to take infinitive ធម្មតាចំណែកឯខាង third conditional វិញ main clause របស់វា would ដែរតែ pick call would វិញវាខុសគ្នា pick call would របស់ third គឺ have would free ដែលតតូនជាមួយនឹង form របស់ scan handler traditional បើយើងគិតទៅវាអាចមានការបញ្ច្រឡំនេះដែរបាទពេលច្រឡំដល់ថាវា pass <coughs> pass ដូចគ្នានេះបាទខាងຫນមួយ pass simple មួយ pass perfect ហើយខាងមាន clause wood ដូចគ្នានេះគ្រាន់តែមួយ wood infinitive មួយទៀតពូ power free មានសំដៀងនេះដែរប៉ុន្តែខ្ញុំមានកលិះមួយដើម្បីធ្វើឲ្យមានការងាយស្រួលក្នុងការចងចាំគឺខ្ញុំជំនាំទៅគឺកាលណាថានឹងជា pass simple ពីក្រោយ wood នឹង infinitive ក៏ infinitive simple ដែរហើយ infinitive to ten គឺជា infinitive perfect simple ហ្នឹងហើយណា ហើយកាលណា past នឹងវាជា past perfect, have by crowd នឹងក៏ perfect ដែរ។នេះ have verb 3អានឹងគឺជាបច្ចុប្បន្ន perfect infinite, infinitive perfect perfect ជួនកាលថាបើវា simple simple ដូចនេះបើវា perfect perfect ដូចនេះបាទនេះគឺជាកលលសម្រាប់ខ្ញុំក្នុងការចងចាំវិញណាបើជាងការប្រៀបធៀប phone របស់ second and third conditional យើងមានប៉ុណ្ណឹងឥឡូវយើងបន្តទៅលើការប្រើប្រាស់របស់វាម្ដងណាបាទដែលយើងនឹងចាប់បណ្ដាំជាមួយនឹងការជួយគឺខាង second conditional ទៀតហើយបាទ បាទចំណការប៉ះរបស់ second conditional គឺយ៉ាងពី impossible or unlikely conditions in the present or future មានថាគេប្រាប់ໄວ້ដើម្បីយ៉ាងពីលក្ខណ្ឌដែលមិនអាចទៅរួចតទៅដល់ចុងតែម្ដងឬក៏លក្ខណ្ឌដែលមិនទំនួងតទៅដល់ចុងក្នុងបច្ចុប្បន្នកាលឬក៏អនាគតកាលបាទចឹងលក្ខណ្ឌរបស់ second conditional វាអាចមានខ្លឹមសារពីរទីមួយវា impossible មិនអាចទៅរួចសោះ ហើយតឹងទី2 unlikely មិនទំនងសោះដែលមិនទំនងសោះនោះមិនមែនថាมันអាចសោះទេវាអាចតែតែតិចទួចខ្លាំងណាស់វាបង្ហាញជាមួយនៅ in impossible มันអាចនឹងវាបង្ហាញដល់គ្នានឹងហើយលក្ខខណ្ឌដើរมันអាចទៅរួចសោះឬក៏มันទំនងសោះនឹងគឺជាលក្ខខណ្ឌនៅក្នុង present បច្ចុប្បន្នកាលឬក៏នៅក្នុង future អនាគតកាលហើយត້ອງចាំមើលដែលលក្ខខណ្ឌរបស់ second conditional គេថាវាថាក្នុង present ឬក៏ future នឹងក៏ជាខ្លឹមសំខាន់មួយដែលអ្នកសិក្សាទាំងអស់គ្នាគួរតែធ្វើការកត់ចំណាំមកហើយបាទ វាសារតែកិលិមសាររបស់វានឹងវាខុសអំពី form របស់វាកិលិមសារឬកលក្ខខណ្ឌវាថាតំណង present ឬក៏ future ប៉ុន្តែ form របស់វាសតភាវាឃើញនៅខាង is បូកជាមួយនឹង has simple ណាហើយខាងកលកលគេប្រើ form wood ហើយ wood នឹងក៏ជា phrase ដែរជាង form សតភាប៉ុន្តែកិលិមសាររបស់វាអាចថាតំណង past ទេគឺវាអាច present ឬក៏អាចសំបីដល់ future ទៀតផងដែរណាជាងយើងត្រូវកត់ចំណាំផងណាពី form copy កិលិមសារឥឡូវទៅមើលខាងស្ដាំខាងសិលគ្រីស្ណម្ដង គឺគេប្រើໄວ້ដើម្បីអំពី impossible past conditions and their unreal results បន្តែថាគេប្រើໄວ້ដើម្បីយ៉ាងពីលក្ខខណ្ឌក្នុងអតីតកាលដែលมันអាចទៅរួចតែម្ដងហើយនឹងលទ្ធផលដែលมันបិទប្រកាសរបស់វាបើបយើងទៅទៅកម្រិតនៃការកាត់ឡាររបស់លក្ខខណ្ឌនៃ traditional ក៏ដូចជាមួយនឹង second ដែរណាគឺវា impossible มันអាចទៅតែ subset តែម្ដងសម្បុយតែបន្តិចម្ដងក៏มันអាចតែបាទ ពន្តែអ្វីនៅក្នុងកោះនេះគឺវា pass វាអតីតកាលព្រមផ្សាយដល់គេនិយាយវាជារឿងក្នុងអតីតកាលហើយហើយបើវាមិនអាចតទៅសោះតែម្ដងចូលបីតតិចទួចនឹងមកពីវារយៈពីអតីតកាលហ្នឹងហើយពីពុរអតីតកាលកាលណាវាកាត់ឡើហើយយើងមិនអាចធ្វើការកែប្រែវាបានទេបាទវាកាត់ឡើបែបណាគឺបែបហ្នឹងហើយហើយលក្ខណៈរបស់អសរីសណលហ្នឹងគឺយើងគួរតែធ្វើការឧបមាឲ្យផ្ទុយពីនឹងដែលអ្វីដែលយើងឧបមាហ្នឹងវាត្រូវមិនអាចកាត់ឡើបានទេដូចសារនិយាយការប្រែមិនបានទេរឿងអតីតកាល ហេតុកណាលក្ខណ្ឌមិនអាចកាឡើផលិតផលរបស់វាក៏មិនអាចកាឡើដែរពីព្រោះលទ្ធផលវាកាឡើដោយសារលក្ខណ្ឌហើយបើលក្ខណ្ឌគ្មានផងលទ្ធផលក៏គ្មានដែរអញ្ចឹងមិនគេថាវាយើងពីលទ្ធផលហើយមិនបិទលទ្ធផលនឹងវាគ្រាន់តែជាការសមអាតរបស់គេតែប៉ុណ្ណោះការបិទវាគ្មានទេបើជឹងសរុបមកបើយើងគិតទៅការប្របះរបស់សិកខាន់គ្រីស្ណនឹងពុតគ្រីស្ណវាមានក្លាយដូចគ្នាដែរវាដូចនឹងថាលក្ខណ្ឌគឺជាលក្ខណ្ឌដែលមិនអាចទៅរួចទេណាវាគ្រាន់តែជាការឧបមារបស់គេតែប៉ុណ្ណោះ បាទនោះគឺជាចំណិតតែកតែអ្វីដែលខុសគ្នាគឺកាលអាខាំងសេខិនលក្ខណ្ឌដែលឧបមាគឺជាលក្ខណ្ឌនៅក្នុង present បច្ចុប្បន្នកាលឬក៏ future អនាគតកាលហើយបន្ទ ույ តទៅវិញខាង traditional លក្ខណ្ឌដែលមិនអាចទៅដូច second ដែរនឹងវាគឺជាលក្ខណ្ឌវាជើងរាវក្នុងអតីតកាលបាទវាខុសកាលណាបាទដល់ឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់នេះដើម្បីឲ្យយល់កាន់តែច្បាស់ដែលយើងនឹងមកមើលខាងជួយខាង second មួយដែរគឺទីមួយគេថា there is a good film on tv tonight but i am not watching it because i'm studying for tomorrow's exam មានពីគុណតល្អមួយនៅលើទូរទស្សន៍យប់ហ្នឹងប៉ុន្តែខ្ញុំនឹងមិនមើលវាទេពីព្រោះខ្ញុំនឹងសិក្សាសម្រាប់ការប្ល ოვნ ភាសាស្អាត if i watch it i would enjoy it បើមិនបើខ្ញុំមើលវាខ្ញុំនឹងរីករាយជាមួយវាឬខ្ញុំនឹងចូលចិត្តវាបើជិះយើងអាចធ្វើការ perfect form ហ្នឹងមកនឹងនិយាយអំពីការປັບປາរបស់វាបាទដែលក្នុងឧទាហរណ៍ទីមួយហ្នឹងបើយក second conditional គឺអវយោគចុងក្រោយចាប់ពី if the ed ចុងក្រោយនេះ ដែល칸 if clause របស់វាយើងឃើញយកផ្ដាំតែ if ហើយបន្ទាប់មកវាមាន i watch គឺសាច់ដូចបងជាមួយនឹង verb 2គឺជាពណ៌របស់ past simple ហើយហើយលក្ខណ្ឌរបស់វា verb របស់វាមាន would ហើយបើគាត់ would for mean enjoy ជា infinitive ជំងឺទៅជាមួយនឹង form របស់ប្រយោគ second conditional ហើយបានន័យថាប្រយោគនឹងគឺជាប្រយោគ second conditional ហើយហើយបើយើងមើលទៅលើសំសែអាលក្ខណ្ឌរបស់គេថាបងខ្ញុំមើលវាបងខ្ញុំមើលវាគឺបងខ្ញុំមើលប្រយោគនឹងលក្ខណ្ឌគឺយើងឧបមាថាបើយើងមើលប៉ុន្តែការពិតគឺយើងនឹងអត់មើលទេ អ៊ីបោះជាមែនគេបានចាំពីសិនដើមមកគេថាខ្ញុំនឹងមិនមើលវាទេខ្ញុំនឹងសិក្សាសម្រាប់ការប្រឡងអញ្ចឹងលក្ខណ្ឌដែលគេថាបើខ្ញុំនឹងមើលនោះគឺជាលក្ខណ្ឌដែលมันកើតឡើងទៅហើយបើយើងនិយាយអំពីកាលឬនោះវាជារឿងអនាគតគឺរឿងដែលនឹងកើតឡើងទៅយប់ហ្នឹងហើយបើយើងនិយាយអំពីលទ្ធផលគេថាខ្ញុំនឹងចូលចិត្តវាហើយការព្រឹតអលទ្ធផលដែលគេថាយើងនិយាយពីពยนต์គឺអត់បានកើតឡើងទេដរាសាជាអត់បានមើលអត់បានមើលក៏អត់ចូលចិត្តដែរណាជាងការដែលយើងថាយើងចូលចិត្តនោះគឺมันបានកើតឡើងតែ ចឹងចឹងលក្ខានទាំងលត្តផលវាសុទ្ធតែជារឿងដើលມັນកាលឡានទេហើយកាលរបស់វាគឺ future អនាគតឥឡូវយើងមកមើលការសន្ទនា3ត្របងគេថា they watched a good film on tv last night but i didn't watch it មានភាពយន្តដល់ល្អមួយនៅលើទូរទស្សន៍កាលពីយប់មិញប៉ុន្តែខ្ញុំមិនបានមើលវាទេបើចឹងខ្ញុំមិនស្មានស្ថានភាពដូចគេឲ្យមកសួរពីខាងឆ្វេងខាងឆ្វេងការមានភាពយន្តគេបើថា it is present ដែល form present គឺក្នុងនៃ future ចំណាយយប់ຫນຶ່ງឯកការដែលគេថាគេនឹងមិនមើលនឹងគឺ I am not watching it ជា form present continuous uh, ជាអំពី future arrangement វាវិនាកតតែណាដល់តែខាងស្ដាំនេះគឺ they were park last night past didn't watch past បើវាសុទ្ធតែជារឿងអតីតកាលគឺទាំងអង្គវាយើងកັບយប់មិញណាយប់មិញមានភាពយន្តតើយត់បានមើលហើយហើយបន្តទៀតគេថា if i had watched it i would have enjoyed it បើសិនមកខ្ញុំបានមើលវាខ្ញុំនឹងបានចូលចិត្តវាខ្ញុំនឹងបានរីករាយជាមួយវា តែអាប់យកចឹងក្រោយហ្នឹងគឺជាយោរបស់ third conditional ហ្នឹងជាដែលធ្វើការពី t form ទៅគឺវាមាន if បន្ទាប់មក i had watched ដែលវាមាន had watched នេះជា verb របស់ past perfect ហើយគឺ had verb 3ហើយ clause មួយខាងទៀតវាមាន verb would have enjoy គឺ would have fine enjoy ជា verb 3បាទទៅត្រូវជាមួយនឹង form របស់ conditional របស់វាបាទហើយដូចគ្នាដែរបើយើងមិនទៅលើអត្ថន័យរបស់វាលក្ខខណ្ឌគឺឧបមាថាបាក់ខ្ញុំបានមើលហើយពីខាងដើមគេប្រាប់ថាខ្ញុំមិនបានមើលទេ អាច in លក្ខណ្ឌដែលគេថាបាក់ខ្ញុំមើលគឺជាលក្ខណ្ឌដាល់มันកើតឡើងទេការបិទគឺវាប្ទុយពីណັ້ນហើយដូចគ្នាទៀតហើយការណាលក្ខខណ្ឌมันកើតឡើងលទ្ធផលក៏มันកើតឡើងដែរគឺលទ្ធផលដែលគេថាខ្ញុំនឹងរីទីងនឹងយោគជិតភពយន្តហ្នឹងគឺជាលទ្ធផលដែលมันមានកើតឡើងទេលទ្ធផលនេះវាគ្រាន់តែជាការស្មារស្មៃតែប៉ុណ្ណោះមិនមែនជាឬដែលកើតឡើងពិតប្រាកដនោះទេបាទជាយឹកឃើញទាំងខាងឆ្វេងទាំងខាងស្តាំលក្ខណ្ឌដែលគេថាប្រសិនមកខ្ញុំមើលភពយន្តហ្នឹងវាសតតែជាលក្ខណ្ឌដាល់มันកើតឡើងទេសតតែប្ទុយពីការបិទទាំងអ វាខុសគ្នាផងថាការឆ្្វេងខាង second conditional វានិយាយអំពីរឿង future ហើយខាងស្ដាំខាង third conditional វាអំពី past គឺ last night យប់មិញតើឡើយយើងបន្តទៅមុនដល់ឃូទី2ខាង second conditional if he studied hard he would pass the exam ប្រសិនបើគាត់ប្រឹងប្រែងសិក្សាខ្លាំងគាត់នឹងប្រឡងជាប់បែចឹងអាចធ្វើការ primitive form ស្ដេចទៅខាងលក្ខខណ្ឌគឺមាន if បន្ទាប់មក studied នេះវាជា verb 2ជា verb past simple ហើយខាងលទ្ធផលគឺ would បន្ទាប់មកមាន pass ជា infinitive បាទហើយ form ស្អកខាងនេះ ឯត្នៃរបស់វ៉េខាងលក្ខាន់គេថាបកត់ប្រឹងបែសិក្សាខ្លាំងដែលលក្ខាន់នឹងដោយសារតែវាជាលក្ខាន់របស់សកន្តិដិសណោនគឺជាលក្ខាន់ដែលមិនទំនងតតសោះជាងការដែលគេថាគាត់នឹងប្រឹងបែសិក្សាខ្លាំងគឺជាលក្ខាន់មួយដែលមិនមិនកាលឡើងទេបានន័យថាគាត់នឹងមិនសិក្សាខ្លាំងទេហើយដោយសារតែខាងលក្ខាន់ដែលគេថាគាត់នឹងសិក្សានឹងមិនកាលឡើងទេគាត់នឹងមិនសិក្សាទេអាឡាតុផលដែលគេថាគាត់នឹងបរឡងជាប់ក៏វាមិនកាលឡើងដែរទាំងលក្ខាន់ទាំងលទ្ធផលវាសតតែយើងៀបទុយពីការប៉ ឯតាមអត្ថន័យឬនេះក៏ជារឿងជួចជើរឿងអនាគតដែរបាទឥឡូវយើងមកមើលពីយកខំស្ដាំខាង third conditional ម្ដងគេថា if he had studied hard he would have passed the exam បើសកម្មភាពទៅខាងឆ្្វេងអញ្ចឹងណាបាទគឺសកម្មភាពគាត់សិក្សាខ្លាំងហើយនឹងគាត់ប្រឡងជាប់គាត់នៅខាងស្ដាំគឺសរសេរបែបជា third conditional ម្ដងយើងអាចពិធៀបជាមួយនឹង form ប្រើអញ្ចឹងឃើញគេបង្ហាញថា if បន្ទាប់មក had studied ហ្នឹងគឺ had worked free ជា form of past perfect ហើយខាងមាន clause ឬកថាធិផលហ្នឹងគឺវាមាននឹងពុតបន្ទាប់ពីពុតហ្នឹងគឺ have តែបើតាពី half we mean pass AD នេះវាជា work free បាទចឹងត្រូវ form certification ហើយហើយដោយសាររបៀបខាងទីបកប្រែយើងតាមពាក្យបានបានទៅនោះបាទចឹងឯងបកប្រែថាបើសិនមកគាត់បានត្រឹងវាយសិស្សាខ្លាំងគាត់នឹងប្រឡងជាប់ហើយដោយសារតែប្រយោគហ្នឹងវាត្រូវជាមួយគោលរបស់ certification ចឹងចឹងបានថាលក្ខខណ្ឌហ្នឹងវាសុទ្ធតែជាលក្ខខណ្ឌដែលមិនបានកាលឡើងទេការបិទបិទប្រកាសឬនៅបានកាលឡើងគឺវាផ្ទុយពីនឹងវាខុសពីនឹងចឹងបានថាគាត់មិនបានត្រូវបានសិស្សាទេហើយគាត់មិនបានប្រឡងជាប់ទេ បច្ចនពូទី2យើងចាប់ទៀតហើយឡើងយើងបន្តទៅមកពូទី3ខាង second condition គេថា if i had enough money i would buy this computer បើសន្មកខ្ញុំមានលុយគ្រប់គ្រាន់ខ្ញុំនឹងទិញ computer នេះបាទពាក្យទីហ្វមសិនដែរទៅគឺខាង if clause វាមាន if បន្តមក verb របស់វាគឺ had ជា verb past simple ហើយខាងផលផលគឺ would ហើយបន្តមក buy ជា infinitive បាទចឹងត្រូវហ្វម second conditional ដូចហ្នឹងហើយបើយើងមើលទៅលើអត្ថន័យលក្ខខណ្ឌគឺជាលក្ខខណ្ឌមិន future គឺប្រសិទ្ធគឺនៅតែម្ដងបាទ គេចង់បានថាបើឥឡូវនេះខ្ញុំមានលុយនឹងខ្ញុំទិញកុំព្យូទ័រហ្នឹងហើយណាហើយយើងអាចដឹងថាប្រសិនគឺយើងអាចយកទៅលើពាក្យ disk computer កុំព្យូទ័រនេះយកទៅលើខ្លួននឹងបានថាឥឡូវនេះយើងកំពុងតែនៅកបាយនៅជំនាញកុំព្យូទ័រហ្នឹងណាបាទអញ្ចឹងវាជារឿងប្រសិនទិញបច្ចុប្បន្នប៉ុន្តែខ្ញុំសារទៅគ្នានិយាយវាជាខ្ញុំសារលក្ខខណ្ឌខ្ញុំសារអุปមាការពិតវាត្រូវផ្ទុយពីនឹងការនិយាយថារបស់ខ្ញុំមានលឺកុព្ភរ័នការពិតវាត្រូវខ្ញុំអត់មានលឺកុព្ភរ័នទេហើយជាលទ្ធផល ឯឧបមាថាគេនឹងသိញឯការបិទគឺយើងသိញអតកតេផ្ទុយសារទៅការបិទយើងអត់មានលើកពងដោយដែលយើងឧបមាទេតោះបន្តទៅមេរៀនខាងស្ដាំខាងកើតគឺប្រយោគគេនិយាយថា if i had had enough money i would have bought that computer យើង apply the form សំណឹងគឺយើងមាន if បតម had had ដែល had had និង i had មកគឺ had គេជាសកម្មជួយហើយនឹង had ក្រោយជា had were free had both ជាមួយនឹង were free វាជា form របស់ past perfect ហើយ ហើយកាន់ក្លឡតាតផលខាងមានក៏គឺ wood បតតមក half បតតមក bot នេះវាជា word free បាទត្រូវជាមួយក្នុង traditional ហើយបើយើងបកប្រែយើងអាចបកប្រែថាបើសិនមកខ្ញុំបានមានលឺកង្វាន់ខ្ញុំនឹងបានទិញកុំព្យូទ័រនោះហើយដែលខ្ញុំសារមកវិញយកពី pass យកពីតារកាលហើយវាជារឿងដែលទុយពីការបិទគេឧបមាថាបើខ្ញុំមានលឺកង្វាន់ការបិទគឺខ្ញុំអាចមានលឺកង្វាន់ទេហើយយតផលគេឧបមាថាគេនឹងតែងការបិទគឺយើងអាចបានតែងទេបោះទៅមើលគូទី1ដែលជួចចុងក្រោយ scan get a if i were you i wouldn't worry បើសន្មមកខ្ញុំជិះនេះខ្ញុំនឹងមិនបារម្ភទេខាង if plus គឺយើងមាន if បន្ទាប់មក were ជីវប to ជីវ past simple កាលតផលវាមាន wouldn't ជា form បក្សាររបស់ would ហើយនឹង borei ជា infinitive ត្រៃ form មកឯតាមអត្ថន័យរបស់វាប្រយោគទី4ហ្នឹងវាត្រូវនៅក្នុង present តាបាទគឺបច្ចុប្បន្នកាលឥឡូវហ្នឹងវាឧបមាថាបើខ្ញុំជិះនេះខ្ញុំមិនបារម្ភទេវាអ៊ីចឹងតែពីឥឡូវហ្នឹងណាបាទហើយលក្ខណៈនឹងមានលក្ខណៈនៃទ ুই មានការប៉ិត ពីប oje ឧបមាថាបើខ្ញុំជាអ្នកហើយខ្ញុំមិនអាចជាអ្នកកើតបាទអត់អាចទៅរួចទេហើយខាងសិលគ្រីស្ទណូបយោគេតគឺ if i had been you i wouldn't have worried ខាងលក្ខន្ធមាន if ហើយ verbal វាគឺ had been had been free ជា past perfect ហើយខាងលទ្ធផល wouldn't ជា form បក្សរបស់ would បតមមកហាមបតមមក worry ជា would three បាទត្រូវមួយ form traditional ហើយអញ្ចឹងវាត្រូវយ៉ាង២លក្ខន្ធក្នុងអតីតកាលតែមិនអាចទៅរួចគឺរឿងវិជារឿងអតីតកាល ជាឧបមាថាបកខ្ញុំជាអ្នកហើយការពិតវាមិនអាចត្រួយទេខ្ញុំមិនអាចជាអ្នកបានទេខ្ញុំសាវឲ្យដូចតែខាងឆ្្វេងចេះណាកាន់វាខុសកាលបើចឹងសរុបមក second conditional ហើយនិង third conditionals វាមានទាំងកន្លែងដូចនេះទាំងកន្លែងខុសនេះកន្លែងដែលដូចនេះគឺកម្រិតនៃការឡើងនៃលក្ខណៈរបស់វាគឺវាមិនអាចកាលឡើងនេះតែអ្វីដែលខុសនេះគឺកាលខាង second យល់អំពី present of future ហើយខាង third យល់អំពី past បើចឹងយើងមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងវីដេអូដែលយើងពិភាក្សាពី second conditionals ហើយនិង third conditional ចឹងខ្ញុំបញ្ចប់វីដេអូដល់ប៉ុណ្្នឹងហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាណទស្សនាវីដេអូនេះពីដល់ចតហើយសូមបន្តតាណទស្សនាវីដេអូផ្សេងៗរបស់ខ្ញុំជាបន្តទៀតសូមអរគុណសូមជួបលាបាយបាយ